Lara. ខ្ញុំមិនឃើញពូនោះបាញ់នៅកន្លែងអ៊ំបីពូនព្រាំថាគេបបជាងអត់អីណាអូបាញ់នៅក្នុងនេះគេហាមអត់ឲ្យយើងមកខតទេគេចង់និយាយទៅបើចូលមកក្នុងនេះទោះហ្នឹងតើទៅចាប់ទៅលើអ៊ំមកកន្លែងមានប្រាសាទអត់ទេខ្ញុំនិយាយបើចូលក្នុងបាទ អូមេថាចុះគេហាមតែប៉ុណ្្នឹងទេចុះបាទខ្ញុំយើងជួងសម្បត្តិក្នុងប្រាសាទយើងជួងចុះមុនយើងមិនដល់តាមព្រឹងខ្ញុំមិនថតទៀតហើយតោះហ្នឹងមិនន័យថាជីចង់និយាយថាជួងក្នុងប្រាសាទហ្នឹងហើយដែលលីងមកប្រាប់គឺបាត់តែអត់ដល់ចាប់ហ្នឹងហ្នឹងយកមិនដែរតែយើងជួងគេហើយបាត់តែបន្តែចេះយកយើងខ្វះហ្នឹងយើងជួងផ្នែកហ្នឹងផ្នែកកោកកោតាមចុះតាមក្រុមដែនចុះហ្នឹងតែការថតមើលកັບ Lara. ខ្ញុំគួរយទីរ៉ាតបានជាញញហើយស្អិតដល់រ៉ាកម្មកដែរបៃជាលិនទេអោគេរហូតបងប្អូនគេឥឡូវអានោះដើរត្បាត់ឡើងនេះយើងគេឡូរ៉ា Nora. Nora. Mẹ mình lâu rồi, lâu căn ăn ô. Ô ô ăn ô ô. Thank you.
ora. Nah, ngin mau mau mau. Tempoy, tempoy. Chứ còn này nữa. Anh giúp cho tiền. Chắp chân đi chứ. Ôi, trời trời. Dạ thật. Ôi. Chắp chào chứ cột, chứ cột đi. Ôi, chồng. Càng đất chắp, càng đất tiền. Sao mình khoát khăn này không đồng à? Rất là này kìa đây. Khốt mình tên á. Ức xa. Hải chứ bố máu tiếp. Tí ạ. À, mình cả lăng vay tiếp. Này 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 này. Mình chọp sạch chia mấy đây. À này. À à. Vâng. Nora, Nora, Kevin, Kevin.